ធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងបានអំពាវនាវឲ្យសហរដ្ឋអាមេរិកលុបចោលការរឹតបន្តឹងឬបំរាមលើការនាំចេញវ៉ាក់សាំងកូវីដ-19 និងវត្ថុធាតុដើមសំខាន់សំខាន់ដែលចាំបាច់សម្រាប់ផលិតវ៉ាក់សាំងនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃអាទិត្យទី9ខែឧសភាឆ្នាំ2021ការអំពាវនាវរបស់លោកម៉ាក្រុងធ្វើឡើងនៅចំពេលសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសអឺរ៉ុបមួយចំនួនកំពុងខ្វែងគំនិតគ្នាជុំវិញមជ្ឈបាយបង្កើនការផលិតវ៉ាក់សាំងនៅទូទាំងពិភពលោកក្រោយរដ្ឋបាលលោកជូបៃដិនប្រកាសគាំទ្រលើកលែងបតង់វ៉ាក់សាំងបើតាមលោកម៉ាក្រុងការបង្កើនការនាំចេញនិងការផលិតទៅជាមជ្ឈបាយល្អមួយក្នុងការដោះស្រាយវិបត្តិ COVID-19 នាពេលបច្ចុប្បន្នប្រធានាធិបតីបារាំងរូបនេះបានគូបញ្ជាក់បន្ថែមដូចនេះថាគន្លឹះសំខាន់ដើម្បីផលិតវ៉ាក់សាំងឲ្យបានកាន់តែលឿនរហ័សសម្រាប់គ្រប់គងដល់បណ្ដាប្រទេសក្រីក្រទាំងអស់ឬប្រទេសមានប្រាក់ចំណូលមធ្យមនោះគឺបង្កើនការផលិតលោកបន្ថែមថាសហរដ្ឋអាមេរិកគួរតែលុបចោលការរឹតបន្តឹងមិនមែនត្រឹមតែលើការនាំចេញវ៉ាក់សាំងប៉ុណ្ណោះទេប៉ុន្តែក៏ត្រូវលុបចោលការរឹតបន្តឹងលើការនាំចេញវត្ថុធាតុដើមសម្រាប់ផលិតវ៉ាក់សាំងផងដែរដែលកំពុងបង្កការរាំងស្ទះដល់ការផលិតក៏បញ្ជាក់ថាបច្ចុប្បន្នវ៉ាក់សាំង 1.25 លានដូសត្រូវបានប្រើប្រាស់ឬចាក់នៅជុំវិញពិភពលោកប៉ុន្តែវ៉ាក់សាំងតិចជាង 1% តែប៉ុណ្ណោះត្រូវបានប្រើប្រាស់ក្នុងបណ្ដាប្រទេសក្រីក្រចំនួន29នៅជុំវិញពិភពលោកហើយវ៉ាក់សាំងភាគច្រើនកំពុងស្ថិតនៅកណ្ដាប់ដៃប្រទេសអ្នកមានដូចជាសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសដែលត្រូវបានគេរាយការណ៍ថាបានទិញវ៉ាក់សាំងស្តុកទុកលើសមិនប្រើរាប់រយលានដូសកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ